ប្រិមត្រតេស្នងជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ត្រូទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេតងទៅនឹងអតីតអ្នកសិល្បៈនៅក្នុងជួរកងទ័ពម្នាក់សម្រាប់ចាត់សំក្តីមេត្តាពីសម្ដេចតេជោហ៊ុនសែនជួយសង្គ្រោះជីវិតខណៈដែលធ្លាក់ខ្លួនឈឺធ្ងន់ធ្ងរនេះជាដំណឹងមួយគួរឲ្យអាណិតអាសូរជាខ្លាំងចំពោះអតីតតារាសម្ដែងនៅក្នុងចំនួននីក្រមនីកុយនិងអតីតតារាចម្រៀងនៅក្នុងជួរកងទ័ពម្នាក់គឺអ្នកនាងពេជ្ររ៉ូសាហើយស្រីពេជ្របន្តពីស្ងប់ស្ងាត់ពីសិល្បៈមួយរយៈមកបច្ចុប្បន្ននេះអ្នកនាងកំពុងតែមានជីវភាពធ្លាក់ដុនដាបរំពាត់ទៅដោយជំងឺវេប្រហាពេញរាងកាយធ្វើឲ្យគ្មានលទ្ធភាពនៅក្នុងការរកប្រាក់ដើម្បីផ្គត់ផ្គង់និងព្យាបាលខ្លួនឯងបានឡើយដោយសារតែជំងឺធ្វើទុកខ្លាំងអ្នកនាងមានតែសំងំនៅក្នុងផ្ទះជួលមួយកន្លែងពីអ្នកកូនស្រីហើយពេលនេះដោយទ្រាំនឹងជំងឺរួមដិតកាយលែងបានធ្វើឲ្យអតីតតារាសម្ដែងនិងចម្រៀងរូបនេះដែលចិត្តសំក្តីមេត្តាពីទេវតាទាំងទ្វេគឺសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតិព្រឹទ្ធបណ្ឌិតបរនីហ៊ុនសែនដើម្បីព្យាបាលជំងឺតាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook នាងពេជ្ររ៉ូសាបានសរសេរថាខ្ញុំឈ្មោះស្រីពេជ្រជាតារាសម្ដែងតារាចម្រៀងនិងជាអតីតសិល្បៈកងទ័ពកាន់នៅខេត្តព្រៃវែងដែលមានលោកថោងស្ត្រែលោកហែមហែនជាមេបញ្ជាការលោកនាងអេងជាប្រធានឃោសនាអប់រំឥឡូវនេះនាងខ្ញុំធ្លាក់ខ្លួនឈឺធ្ងន់នាងខ្ញុំសូមធ្វើសេចក្តីគោរពដល់ខ្ពង់ខ្ពស់ចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតិព្រឹទ្ធបណ្ឌិតបរនីហ៊ុនសែនឯកឧត្តមលោកជំទាវនិងសប្បុរសជនទាំងអស់មេត្តាជួយឧបត្ថម្ភថវិកាសម្រាប់ព្យាបាលជំងឺដល់នាងខ្ញុំផងសប្តាហ៍នេះនាងខ្ញុំមានជំងឺបេះដូងរលាកក្រពះពោះវៀននិងជំងឺហើមជើងឈឺចុកចាប់នៅក្នុងឆ្អឹងឈឺពិបាកទ្រាំណាស់សូមសប្បុរសជនទាំងអស់មេត្តាជួយដល់នាងខ្ញុំផងបើអាណិតដល់នាងខ្ញុំសូមមេត្តាមិត្តភ័ក្តិនៅក្នុង Facebook ជួយแชร์បន្តផងជាការពិតណាស់បច្ចុប្បន្ននេះនាងពេជ្ររ៉ូសាត្រូវបានគេដឹងថានាងកំពុងតែមានបញ្ហាជំងឺជាច្រើនមុខខណៈដែលគ្មានលទ្ធភាពនៅក្នុងការព្យាបាលដោយសារតែគ្រួសារមានជីវភាពទីតក្រជាខ្លាំងដោយការងារសិល្បៈក៏ត្រូវបានផ្អាករាប់ឆ្នាំនិងគ្មានចំណូលអ្វីជាដុំកំភួនសម្រាប់ទ្រទ្រង់កម្រិតជីវភាពគ្រួសារឡើយម្យ៉ាងវិញទៀតកូនស្រីអាយុ9ឆ្នាំម្នាក់ក៏មិនបានចូលរៀននៅក្នុងសាលាដោយកូនអ្នកទូទៅដែរព្រោះតែគ្មានថវិកាបង់ថ្លៃសាលានាងបានសម្ដែងក្តីអាណិតដល់កូនស្រីស្ទើរតែខ្លោចចិត្តទៅហើយដូច្នេះហើយទើបនាងដាច់ចិត្តលើកដៃសុំជំនួយពីទេវតាទាំងទ្វេព្រមទាំងមិត្តរួមអាជីពដែលធ្លាប់លេងកំ pl ែងនិងសម្ដែងជាមួយគ្នាដែលមានដូចជាក្រុមកំ pl ែងនៃកុយនៃក្រមនៃឃ្លោកជាដើមជាពិសេសសមាគមសិល្បករខ្មែរនិងសប្បុរសជននានាមេត្តាផ្ដល់ជាជំនួយជួយដល់នាងផ្ទាល់ក៏ដូចជាក្រុមគ្រួសារនាងផងដែរគួរជម្រាបថានៅនាងពេជ្រគ្រួសារហើយស្រីពេជ្រជាតារាស្រីម្នាក់ធ្លាប់មានឈ្មោះល្បីកាលពីអំឡុងឆ្នាំ2000ដែលបានចាប់ដៃគូសម្ដែងនៅក្នុងក្រុមកំ pl ែងនៃក្រមនិងច្រៀងតាមឆាកតន្ត្រីរបស់ស្ថានីយ៍ទូរទស្សន៍នានាងាកមកជីវិតឯកជនរបស់នាងវិញគឺអ្នកនាងបានបែកបាក់ស្វាមីជាយូរឆ្នាំមកហើយព្រោះតែការរស់នៅមិនចោះសម្រងនឹងគ្នាដែលបន្សល់ទុកនៅកូនស្រីម្នាក់មានវ័យ9ឆ្នាំរស់នៅជាមួយអ្នកនាងសប្តាហ៍ថ្ងៃនេះហើយបច្ចុប្បន្នអ្នកនាងពេជ្ររ៉ូសាក៏មានជំងឺប្រចាំកាយធ្ងន់ធ្ងរទើបកូនស្រីនោះមិនបានសិក្សាអ្វីទាំងអស់